ទៅហូបអីគេម្ចាស់គេអត់ប្រើអាណាទៅដឹងគេអត់អត់បែរយើងខាងពីដែរដល់ពេលយើងគាត់អើទៅអូបងដឹងនោមជុំអត់នោមជាអីមកវិញ